បាទសួស្តីហ្វ្រេនក្នុងហ្វេសប៊ុកបងប្អូនគឺខ្ញុំបាទថារ៉ូឥឡូវនេះខ្ញុំបាទមានជំនាញរបស់ទីថាដើម្បីផ្ញើជូនហ្វ្រេនក្នុងហ្វេសប៊ុករបស់គ្នាផងដែរឥឡូវនេះខ្ញុំមានជំនាញរបស់ក្រោយច្រើនថាបាទបងនេះមានចំណងយថាគឺសុំទោសបាទបងនេះផងដែរគឺមានអត្តន័យថាសុំទោសដល់អ្នកមានគុណរបស់យើងដូចជាដែលយើងបានធ្វើខុសចំពោះគាត់អញ្ចឹងណាហើយយើងបានសុំទោសគាត់បាទឥឡូវនេះជួបជាមួយខ្ញុំបាទថារ៉ូ ខ្ញុំបាទបញ្ញាមែន KF ខ្ញុំបាទថារោខ្ញុំបាទវិទូវែន KS បាទជួបគ្នានៅពេលវេលាដែលថ្ងៃក្រោយជួបគ្នាថ្ងៃក្រោយបាយបាយបាយដល់ចឹងគាត់